ស្ដេចអុកពិភពលោកទូទាយអំពីការដួលរលំនៃអាណាចក្ររុស្ស៊ី Garry Kasparov ដែលត្រូវបានគេស្គាល់ថាជាស្ដេចអុកពិភពលោកបានលើកឡើងអំពីនរណាដែលអាចនឹងឈ្នះនៅក្នុងសង្គ្រាមក្រុងមូស្គូហើយលទ្ធផលនឹងទៅជាបែបណាករណីថាបើសិនជាអ៊ុយក្រែនឈ្នះនោះវានឹងឈានទៅដល់ការដួលរលំយ៉ាងពេញទំហឹងនៃរបបដឹកនាំរបស់លោក Vladimir Putin ហើយវានឹងបង្កើតនៅផេះមួយដែលដុតខ្លោចរបបមួយនេះហើយបង្កើតនៅរុស្ស៊ីថ្មី លោកបានប្រាប់ទៅកាន់សារព័ត៌មាន Newsweek ឲ្យដឹងថាលោកពិតជាប្រកាសណាស់ថានៅក្នុងរយៈពេល5ឆ្នាំទៀតរុស្ស៊ីនឹងរួមតូចទៅរួមតូចទៅលោកបានពិពណ៌នាអំពីសង្គ្រាមនៅអ៊ុយក្រែនដោយថាវាគឺជាអំពើនៃការប្រឡាយពូជសាសន៍ក៏ដូចជាលទ្ធផលដែលវាកើតមានឡើងជាមួយនឹងយើងរាប់ទសវត្សរ៍ហើយលោកបាននិយាយថាដែនដីរបស់រុស្ស៊ីដែលមានរួមជាសាធារណរដ្ឋ Bashkortostan និងChechnya គឺនឹងដើរចេញពីរុស្ស៊ីទៀតផងដែលនេះគឺជាដំណាក់កាលថ្មីនៅក្នុងឆ្នាំ 1991 ដែលរុស្ស៊ីធ្លាប់ជួបប្រទះនឹងការដួលរលំម្ដងហើយក៏ប៉ុន្តែខ្ញុំគិតថាការដួលរលំនៃអាណាចក្ររុស្ស៊ីគឺនឹងជិតមកដល់ទៀតផង លោក Putin បាននិយាយអំពីមហិច្ឆតារបស់លោកហើយបានបង្ហាញអំពីការកាន់កាប់នៅគ្រីមៀឆ្នាំ 2014 បន្តមកបានធ្វើសង្គ្រាមនៅដុនបាស ហើយបន្តមកទៀតគឺលោកបើកការធ្វើសង្គ្រាមយ៉ាងពេញលេញនៅក្នុងខែកុម្ភៈឆ្នាំ 2022 នេះហើយដែលលោក Putin ចង់ធ្វើឲ្យមានអំពើអាណាចក្រមួយ លោកក៏បានបញ្ជាក់ផងដែរថាអាណាចក្ររុស្ស៊ីមិនអាចកើតឡើងនោះទេ វានឹងមានតែការរលត់ទៅវិញ ជាសំណួររបស់យើងគឺនៅក្នុងពេលនេះគឺជាពិភពសេរីដែលនឹងធ្វើឡើងនៅគោលនយោបាយនៅក្នុងការដែលពួកគេកំពុងតែរៀបគ្នានៅក្នុងការជួយកងទ័ពប្រឆាំងនឹងរុស្ស៊ី ដែលព្យាយាមក្នុងការអភិរក្សទឹកដីចាស់ៗដែលបានប្រែប្រួលទៅជារដ្ឋមួយរួចទៅហើយហើយអាចទៅជាសម្ព័ន្ធភាពនីពេលអនាគតនៃសង្គមអាត្លង់ទិកអឺរ៉ូលោកបាននិយាយថាលោកជឿថាអ៊ុយក្រែនដែលទទួលបាននៅអាវុធជាច្រើនគឺនឹងទទួលបានជ័យជំនះពីព្រោះថានៅពេលដែលគេអាចបញ្ចប់របបដឹកនាំលោកទូទីនបាននៅក្នុងពេលនេះគឺវានឹងធ្វើឲ្យមានយន្តការប្រែប្រួលកើតឡើងក្នុងការដឹកនាំរុស្ស៊ីផងដែរហើយវាអាចនឹងនាំមកនៅប្រព័ន្ធដឹកនាំថ
ន្ធូរការដឹកនាំតឹងរឹងនៃសហព័ន្ធអតីតជើងឯកអុកពិភពលោកដែលបានខ្លាយទៅជាអ្នកនយោបាយបន្ទាប់ពីលោកបានចូលនិវត្តន៍នៅក្នុងវិស័យកីឡាមួយនេះបានបង្កើតនៅរណសេរួបរមស៊ីវិលមួយដែលជាចលនាសង្គមធ្វើការនៅក្នុងការការពារប្រជាធិបតេយ្យអររយៈពេលជាច្រើនឆ្នាំលោកបានប្រមានអំពីការគំរាមកំហែងរបស់លោកពូទីនមានមកកាន់សណ្ដាប់ធ្នាប់ពិភពលោកយ៉ាងដូចម្ដេចនៅក្នុងឆ្នាំ2015លោកបានធ្វើការប្រៀបធៀបលោកពូទីនទៅកាន់អាដូលហ្វហ៊ីតឡឺនៅក្នុងសៀវភៅមួយដែលមានចំណងជើងថារដូវរងាមកដល់នៅរយៈពេលប៉ុន្មានឆ្នាំបន្ទាប់លោកក៏ក្លាយជាស្ថាបនិកវេទិការុស៊ីសេរីហើយបានប្រកាសវាជាអង្គការមួយនៅក្នុងខែកុម្ភៈនៅឯការិយាល័យរដ្ឋអាជ្ញារបស់រុស្ស៊ីផ្ទាល់តែម្ដងទៀត3ខែក្រោយមកបន្ទាប់ពីសង្គ្រាមចាប់ផ្ដើមកាស្ប៉ារូវដែលជាសហស្ថាបនិកនៃគណៈកម្មការសកម្មភាពរុស្ស៊ីជាមួយនឹងនាយរដ្ឋទូតរុស្ស៊ីមីខាខូដូកូស្គីដែលជាអតីតក្រុមហ៊ុនប្រេងយូកូសដែលជាប់ពន្ធនាគារអរិយពេលជាច្រើនឆ្នាំរហូតដល់ឆ្នាំ2013ត្រូវដោះលែងនោះគឺបង្កើតអង្គការរួមនេះមួយហើយរុកលោកបានប្រឆាំងនឹងការចោទប្រកាន់មកកាន់រុកលោកនៃការប្រព្រឹត្តឧក្រិដ្ឋកម្មដោយជំរុញដោយកត្តានយោបាយក្រុមនេះហើយជាអ្នកស្វាស្វែងរកសហប្រតិបត្តិការរវាងក្រុមប្រឆាំងនឹងលោកពូទីននិងអង្គការលោកខាងលិចនិងរដ្ឋាភិបាលក្នុងគណៈបកប្រឆាំងនៅប្រទេសរុស្ស៊ីមួយចំនួនក៏បានរួមកម្លាំងគ្នាជាមួយនឹងពួកគេហើយពួកគេបានបង្កើតសភាប្រជាជនលើកទី1ដើម្បីស្វែងរកការមិនគាំទ្រនិងប្រឆាំងទៅលើលោកពូទីនកាស្ប៉ារូវត្រូវបានដឹងថាមិនពាក់ព័ន្ធជាមួយនឹងគណៈបកប្រឆាំងនៅក្នុងប្រទេសរុស្ស៊ីនោះទេលោកតែងតែនិយាយថាលោកធ្វើសកម្មភាពប្រឆាំងវិមានក្រុមឡាំងដោយឯករាជ្យហើយការប្រឆាំងរបស់រុស្ស៊ីត្រូវតបាយលើមូលដ្ឋាន3គឺថាសង្គ្រាមគឺជាអូក្រិតកម្មរបបដឹកនាំនេះខុសច្បាប់គ្រីមៀគឺជារបស់រុស្ស៊ីទទួលស្គាល់រឿង3នេះលោកឲ្យមានការចូលរួមនៅក្នុងការបង្កើតសម្ព័ន្ធភាពប្រឆាំងនិងលោកពូទីនដូចនឹងរុកលោកផងដែរកាត់មកដល់ពេលនេះមានប្រជាជនរុស្ស៊ីជាង9សែននាក់ហើយបានចាកចេញពីប្រទេសដោយសារតែសង្គ្រាមគឺដោយមូលហេតុចម្បងលោកពូទីនប្រកាសនៅក្នុងការកេណ្ឌតបទ្រង់ទ្រាយធំលើកទី1នៅក្នុងខែកញ្ញាកាស្ប៉ារូវបានកត់សម្គាល់ថាមានក្រុមប្រជាជនវណ្ណៈកណ្ដាលជាច្រើនបានរួមគ្នាតស៊ូមតិហើយលើកឡើងថាអ្វីដែលរុស្ស៊ីធ្វើនៅពេលនេះគឺដូចជាកូរ៉េខាងជើងលោកពូទីននាំរុស្ស៊ីទៅកាន់កូរ៉េខាងជើងលោកនៅតែយ៉ាងណាមិញលើកឡើងថាដើម្បីជំនួសឲ្យប្រជាជនរាប់ពាន់ម៉ឺនសែននាក់
ដែលជាប្រជាជនដ៏មានសមត្ថភាពរបស់រុស្ស៊ីចាក់ចេញពីប្រទេសអ្នកត្រូវតែអំពាវនាវឲ្យមានការជួយកិច្ចការដ៏ត្រឹមត្រូវរបស់រដ្ឋវិញហើយកិច្ចការដ៏ត្រឹមត្រូវនោះក៏វាត្រូវការជំនួយពីលោកខាងលិចផងដែរនៅពេលណាដែលយើងបង្កើតនៅរដ្ឋរុស្ស៊ីលោកនិយាយថាយើងអាចធ្វើម្យ៉ាងទៀតគឺជាការបង្កើតរដ្ឋរុស្ស៊ីថ្មីមួយពីចម្ងាយជារដ្ឋរុស្ស៊ីដែលនិរទេសវាប្រសើរជាងដែលមានឱកាសនៅក្នុងការបង្កើតរដ្ឋដែលរឹងមាំហើយអាចដួលរលំតាមរបបរបស់លោកពូទីនទៅវិញដើម្បីកសាងរដ្ឋថ្មីនេះគឺលោកខាងលិចគឺមិនគួរបង្កើតកំហុសដូចជានៅក្រោយសង្គ្រាមអ៊ីរ៉ាក់នោះទេនៅពេលដែលប្រព័ន្ធទាំងមូលត្រូវបានដកច្បាប់ទាំងមូលត្រូវបានអនុវត្តដកលូសាដាមហូសែនស្រាប់តែត្រូវបានការផ្លាស់ប្ដូរការដឹកនាំបញ្ចប់បាននៅអំពើចលាចលនានាលោកនិយាយថាពេលនេះដូចជាមិនទាន់មានចម្លើយនៅឡើយទេប៉ុន្តែនឹងមានផ្លូវទៅមុខទៀតលោកកាសប៉ារូវអំពាវនាវឲ្យត្រូវតែមានយុត្តិធម៌ចំពោះការដែលកើតមានឡើងទៅលើអ៊ុយក្រែនដោយការលុកលុយរបស់រុស្ស៊ីលោកបានដាក់ការព្រួយបារម្ភចំពោះការដួលរលំរុស្ស៊ីហើយលោកបានលើកឡើងថាគួរតែ 10% នៃមន្ត្រីទាំងឡាយត្រូវតែចាប់ផ្ដើមចាក់ចេញពីសង្គ្រាមមួយនេះហើយបង្កើតក្រុមមួយដើម្បីបំពេញចន្លោះជាមួយនឹងប្រជាជនជាមួយនឹងរូបលោកជាមួយនឹងណាវនីជាមួយនឹងខូដាកូស្គីលោកបានលើកឡើងថានៅពេលនេះតាអ្នកដឹងទេអ្នកដែលជាវរៈជនគឺជាប្រជាជនរុស្ស៊ីនៅក្នុងគណៈដែលពួកគេមកជ្រកនៅប្រព័ន្ធមួយផ្សេងដែលនឹងមិនដួលរលំដែលជាប្រព័ន្ធរបស់ប្រជាជនហើយជាប្រព័ន្ធដែលត្រូវការការផ្លាស់ប្ដូរអ្នកជំនាញលោកខាងលិចបានលើកឡើងអំពីគំរូនៅក្នុងការដោះស្រាយបញ្ហាដួលរលំនៃអាណាចក្រនិយមរបស់រុស្ស៊ីនេះដោយត្រូវតែត្រៀមខ្លួនទាំងលក្ខណៈយោធាមិនយោធារួមមានទាំងវិស័យអ៊ីនធឺណិតសង្គ្រាមព័ត៌មានការប្រយុទ្ធនឹងអំពើពុករលួយនឹងការពឹងផ្អែកទៅលើធម្មពលតទៅមុខទៀតនៃបណ្ដាប្រទេសមួយចំនួនទៀតទៅលើរុស្ស៊ីនេះតែម្ដងហើយក្នុងពេលជាមួយគ្នានេះបណ្ដាប្រទេសនៅជិតរុស្ស៊ីរួមទាំងក្រុងគីវក៏ត្រូវតែរួមគ្នារៀបចំចិត្តគំនិតនៅក្នុងរឿងរ៉ាវនៃសង្គ្រាមស៊ីវិលការបន្តអំណាចដោយសន្តិវិធីការដួលរលំនៃសេដ្ឋកិច្ចដ៏តានតឹងរបស់រុស្ស៊ីនឹងឈានទៅកាន់ផលប៉ះពាល់ក្នុងពិភពលោកការអាចញើបឡើងនៅសង្គ្រាមតបប្រៃចលនាជនភៀសខ្លួនជាអាចដែលលោកខាងលិចត្រូវតែពង្រឹងវិស័យសន្តិសុខប្រទេសសម្ព័ន្ធភាពណាតូនិងដៃគូដែលជាប់បងនៃការដួលរលំរបស់រុស្ស៊ីតែម្ដងដោយសម្របសម្រួលនឹងកិច្ចសហប្រតិបត្តិការពហុជាតិស្ដារស្ថាប័នឡើងវិញការអភិវឌ្ឍប្រជាធិបតេយ្យដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info ប្រចាំថ្ងៃ 7 Info